ដំណាងប្រតិភូអង្គការមូនីធីកូហ្វីអានានបានថ្លែងថាលោកចង់ឃើញការធានាពីអាជ្ញាធរកម្ពុជាក្នុងការរក្សាសន្តិសុខនិងសណ្តាប់ធ្នាប់សម្រាប់ការបោះឆ្នោតនៅកម្ពុជានាពេលខាងមុខការបោះឆ្នោតសកលនៅកម្ពុជាក្នុងឆ្នាំ2013ពុំបានប្រព្រឹត្តទៅដោយលលូនទាំងស្រុងនោះឡើយដោយរថយន្តសមត្ថកិច្ច2គ្រឿងត្រូវបានពលរដ្ឋដុតកំទេចចោលនៅចំថ្ងៃបោះឆ្នោតនៅសង្កាត់ស្ទឹងមានជ័យហើយមនុស្ស7នាក់ត្រូវបានបាញ់សម្លាប់និងជាច្រើនអ្នកទៀតរងរបួសនៅក្នុងការតវ៉ាដ៏ធំធំដែលជាប់ពាក់ព័ន្ធនឹងការបោះឆ្នោតថ្លែងទៅកាន់អ្នកសារព័ត៌មាននៅក្រៅជំនួបជាមួយនឹងមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃនៅព្រឹកថ្ងៃទី25ខែឧសភានេះលោកអាឡែនដូនាយកប្រតិបត្តិនៃកិច្ចការបោះឆ្នោតនៃមូនីធីកូហ្វីអានានបាននិយាយថាទួលនីតិរបស់ក្រសួងមហាផ្ទៃនៅក្នុងដំណើរការរៀបចំការបោះឆ្នោតត្រូវបានលើកយកមកពិភាក្សានៅក្នុងជំនួបនោះលោកអាឡែនដូបានបន្ថែមថាក្រសួងមហាផ្ទៃមានភារកិច្ចដ៏សំខាន់ក្នុងការការពារសន្តិភាពនិងធានាថាពលរដ្ឋគ្រប់រូបជាពិសេសយុវជនត្រូវទទួលបានអត្តសញ្ញាណប័ណ្ណសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំក្រោយឆ្លើយតបទៅកាន់ប្រតិភូអង្គការមូនីធីកូហ្វីអានានលោកព្រំសុខារដ្ឋលេខាធិការក្រសួងមហាផ្ទៃបានថ្លែងថាមុនការបោះឆ្នោតគឺយើងមានបង្កើតគណៈកម្មការបាទមិនតែក្រសួងមហាផ្ទៃជារដ្ឋាភិបាលមកសមាជិករបស់រដ្ឋាភិបាលគឺបង្កើតគណៈកម្មការមួយទទួលបន្ទុកសន្តិសុខសម្រាប់ការបោះឆ្នោតតាំងពីមុនការបោះឆ្នោតដែលមានការចូលរួមពីស្ថាប័នសំខាន់ៗតួយ៉ាងដូចជាក្រសួងមហាផ្ទៃក្រសួងការពារជាតិនិងសមាជិកទាំងអស់រួមទាំងអាជ្ញាធរគ្រប់ជាន់ថ្នាក់ហើយក៏ដូចជាមានតំណាងខាងនិចមានន័យថាការងារសន្តិសុខនេះមានការផ្សារភ្ជាប់ចិត្តស្និទ្ធណាស់រវាងក្រសួងមហាផ្ទៃជាមួយនឹងកោះជបដើម្បីធានាឲ្យមានសន្តិសុខហើយអ្វីដែលជាបទពិសោធន៍របស់យើងគឺយើងបានធ្វើតាំងពីការបោះឆ្នោតពីមុនមកដល់ឥឡូវនេះចំណុចសំខាន់គឺអំពើហិង្សាក្នុងពេលបោះឆ្នោតគឺបានថយជាបន្តបន្តរហូតដល់ការបោះឆ្នោត2012-2013នេះគ្មានអំពើហិង្សានៅក្នុងការបោះឆ្នោតទោះបីជាយ៉ាងណាលោកអាឡែនដូមិនបាននិយាយលម្អិតទៅកាន់សំណួររបស់អ្នកសារព័ត៌មានពីករណីតុលាការឃុំខ្លួនលោកនីចរិយានោះថានឹងប៉ះពាល់ដល់ដំណើរការបោះឆ្នោតឬយ៉ាងណាទេប៉ុន្តែលោកថាអ្វីដែលសំខាន់លោកចង់ឃើញកោជបធ្វើការងាររបស់ខ្លួនដោយឯករាជ្យសុក្រិតភាពត្រឹមត្រូវនិងយុត្តិធម៌ក្នុងដំណើរការបោះឆ្នោត